បាទសួស្តីពុកម៉ែបងប្អូនសួស្តីបាទសួស្តីសួស្តីបាទវេលានេះម៉ោង7:06ហើយថ្ងៃទី22ខែតុលាឆ្នាំ2025បាទខ្ញុំបាទកំពុងតាបាទធ្វើការ live ចេញពីដងព្រែកស្រែអំបិលបាទនៅក្នុងឃុំស្រែអំបិលស្រុកស្រែអំបិលនៃខេត្តកោះកុងបាទពុកម៉ែបងប្អូនបាទយាយធាលួងក្រោមបាទជំរាបសួរជំរាបសួរបាទវែងវែងសវីសួស្តីសួស្តីបាទនេះគឺជាទស្សនភាពបាទទាំងស្រុងនៃអឺណាដងព្រែកស្រែអំបិលពុកម៉ែបងប្អូនមើលទេសភាពបែកផ្សែងហ្មងបាទបាទពីក្រោយខ្ញុំនេះបាទអូពីមុនតាំងនៅទូទូចហ្នឹងកន្លែងមកលេងហ្នឹងលេងទឹកលេងអីណាកន្លែងក្បាលទឹកអីមកលេងនៅហ្នឹងទេបាទសួស្តីអឺវិញ្ញាសួស្តីសួស្តីតាបងស្រីវិសាបាយនៅបាទអឺចង់ជម្រាបពុកម៉ែបងប្អូនអំពីអឺទេសភាពនេះផងហើយក៏ចង់រំលេចបាទអឺរំលេចបញ្ហាខ្លះបាទពាក់ព័ន្ធជាមួយនឹងអាជីវកម្មបូមសាច់មួយចំនួនបាទអឺចង់និយាយថាអាជីវកម្មបូមសាច់របស់ថ្នាក់ខេត្តណាបាទខេត្តអាចអនុញ្ញាតឲ្យម្ចាស់អាជីវកម្មហ្នឹងបាទអាចឲ្យតែក្នុងចំណោម10000ម៉ែត្រការ៉េទេមានមានន័យថាមហត្តាបាទខេត្តហើយសុពលភាពហ្នឹងគឺ3អឺគឺ1ឆ្នាំបាទចំណែកឯក្រសួងបាទក្រសួងវិញបាទក្រសួងរាយធម្មពលជាមួយនឹងក្រសួងបរិស្ថានហ្នឹងអនុញ្ញាតឲ្យបាទបាទឲ្យ license ហ្នឹងអាចដូចជាមានដូចជា8 9គីឡូដីបាទ8 9គីឡូដីបាទក៏ប៉ុន្តែនៅក្នុងនោះក្រសួងជាអ្នករៀបចំក៏ដូចជាមន្ទីរជាអ្នករៀបចំថាតើតំបន់ណាបាទនៅក្នុងព្រែកនេះកន្លែងណាដែលអាចឲ្យយើងបូមបានគេឲ្យបូមកន្លែងណាមិនឲ្យបូមគេមិនឲ្យបូមទេតែបើតាមខ្ញុំដឹងបាទក្រសួងគឺចាប់ពីបាទស្ពានចុងខ្នល់យើងហ្នឹងណាបាទស្ពានចុងខ្នល់យើងរហូតបាទផុតភូមិចកាក្រោមអីហ្នឹងគេមិនអនុញ្ញាតទេបាទចឹងខ្នាតរបស់ក្រសួងគឺចង់បូមឲ្យផុតទៅអានឹងឲ្យយើងរកស៊ីហើយបាទអាចធ្វើអាជីវកម្មបានតែថ្នាក់ខេត្តទៅខ្ញុំឆ្ងល់ហើយចវាយខេត្តមុនដូចអត់អនុញ្ញាតឲ្យធ្វើទេបាទអាក្នុងព្រែកនេះបាទសិតតែកន្លែងប៉ះពាល់បាទប៉ះពាល់ប៉ះពាល់ប៉ុន្តែច្បាប់គេអនុញ្ញាតឲ្យបានមួយហត្តាបាទបាទហើយខ្ញុំវាមិនសូវយល់ទៅដឹងដែរបាទមិនសូវយល់ដឹងអំពីបញ្ហាហ្នឹងទេក៏ប៉ុន្តែគ្រាន់តែខ្ញុំដឹងថាបាទតំបន់នេះពុកម៉ែបងប្អូនពីនេះមកហ្នឹងណាបាទពុកម៉ែបងប្អូនខ្ញុំលើកឲ្យមើលណាឃើញទេបាទណូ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 ឃើញទេបាទនោះពីកន្លែងសសនោះបាទរហូតចុះមកក្រោមហ្នឹងបាទទៅដល់បាទផុតចការក្រោមហ្នឹងគេមិនឲ្យធ្វើអាជីវកម្មទេក៏ប៉ុន្តែខ្លាចតែអាជីវកម្មខ្នាតតូចបាទបាទអាជីវកម្មធំមហាត់អីហ្នឹងគេអនុញ្ញាតឲ្យធ្វើបាទជាវិញលក់ចរេនសួស្តីបាទវិសាបាយនៅអញ្ចឹងច្បាប់របស់ខេត្តអនុញ្ញាតឲ្យតែមហត្តាទេពុកម៉ែបងប្អូនប៉ុន្តែគ្រាន់ថាអឺដូចជាអាជ្ញាធរគាត់ដឹងហើយបាទរាយធម្មពលក៏ដូចជា ខាងបរិស្ថាននេះគាត់យល់ថាតំបន់ណាអាចធ្វើបានកន្លែងណាធ្វើមិនបានបាទហើយខ្ញុំក៏សូមគោរពជម្រាបទៅដល់ម្ចាស់អាជីវកម្មបាទរស់ស៊ីឲ្យស្មោះត្រង់ជាមួយនឹងបាទរាជការគេឲ្យចំណុច A យើងត្រូវរកស៊ីនៅចំណុច A កុំបំពេញដែនបាទកុំបំពេញដែនណាបាទគេឲ្យចំណុច A បូមចំណុច A គេឲ្យនៅចំណុច B បូមចំណុច B បាទអាហ្នឹងបានយើងត្រឹមត្រូវអ្នករកស៊ីត្រឹមត្រូវអត់ពលាតដែនទេបាទតែអញ្ចឹងអាបញ្ហាវាកើតឡើងអ្នកសារព័ត៌មានមិនដឹងណាចេះតែវាយឲ្យតែពីកាពះប៉ះបោះអានេះប៉ះបោះអានោះបាទតែអញ្ចឹងទៅអ្នកគេរកស៊ីអ្នកខ្លះគេរកស៊ីល្អទាំងអស់គ្នាទេក៏ប៉ុន្តែអ្នកសារព័ត៌មានពេលខ្លះគាត់មិនដឹងគាត់ដើរគាត់ដឹងថាក្នុងព្រែកនេះបោះឈិនតងអីចឹងទៅបាទអាណាធ្វើអីក៏ដោយលៀតដែនលើសដែនលើសអាញាបានអីក៏ដោយដឹងតែឈិនតងអាណាចង់ធ្វើអីក៏ដោយអ្នកសារពារដឹងតែឈិនតងបាទសំសុកសុស្ដីបាទអញ្ចឹងយើងត្រូវយើងអញ្ចឹងបាទយើងត្រូវទៅរៀនទទួលខុសត្រូវរៀងខ្លួនអាញាបានវាមានច្រើនអញ្ចឹងអាណាអាញាបានយើងសុំធំណាបានធំណាយើងធ្វើធំនឹងអាញាបានរបស់គេគេធ្វើធំណាបានគេធ្វើធំនឹងបាទហើយបើពុកម៉ែបងប្អូនម្ចាស់អាជីវកម្មឲ្យតែធ្វើបានចេះតែធ្វើតែអញ្ចឹងទៅគេមានដឹងណាគេដឹងថាឈិនតងស្អីក៏ឈិនតងអឺស្អីក៏ឈិនតងស្អីក៏ឈិនតងអញ្ចឹងអត់ទេណាកុំណាខ្ញុំឧទាហរណ៍ណាបាទឧទាហរណ៍ទេកុំឲ្យប៉ះពាល់ដល់សិទ្ធិអ្នកអាជីវកម្មអ្នកដតីបាទអញ្ចឹងបើយើងពីសុំនៅខេត្តគេឲ្យយើងត្រឹមណាបាទ sector របស់យើងត្រឹមណាក្នុងមួយហត្តាហ្នឹងបាទហើយណាជីងសួស្ដីអញ្ចឹងក្នុងមួយហត្តានេះគេឲ្យយើងចំចំណុចណាដែលបាទដែលមន្ទីររ៉ែធម្មពលគេអនុញ្ញាតកន្លែងណា បាទមន្ទីរបរិស្ថានគេអនុញ្ញាតយើងពីកន្លែងណាអញ្ចឹងគេមានកកអនេឲ្យយើងលេខយាមកាឲ្យយើងបាទប្រហែលសួស្ដីអញ្ចឹងគេអនុញ្ញាតឲ្យយើងបូមកន្លែងហ្នឹងហើយអញ្ចឹងយើងជុំគុំពលាតដែនបាទហើយខ្ញុំសារព័ត៌មានបាទខ្ញុំខ្ញុំខ្ញុំយល់ខ្ញុំដឹងបាទកន្លងមកវាមានអាក្រុមហ៊ុនខ្លះអ្នកម្ចាស់អាជីវកម្មខ្លះបាទគាត់ទៅលួចធ្វើលួចអីឧទាហរណ៍ថាខ្ញុំក៏មានរបស់ខ្ញុំនៅនេះដែរតែអញ្ចឹងគេគ្មានដឹងទេដឹងថាអូតាអាណាលួចបូមខុសច្បាប់ឈិនតងអាណាធ្វើខុសអីក៏ឈិនតងអញ្ចឹងពុកម៉ែបងប្អូនកុំយល់ច្រឡំយល់ណាបងប្អូនសារព័ត៌មានបាទត្រូវយើងត្រូវយល់ថាក្នុងភូមិសាស្ត្រនេះមិនមែនតែមានតែមួយក្រុមហ៊ុនទេវាច្រើនអាញាបានក្រុមហ៊ុនខ្លះគាត់បានតែត្រឹមខេត្តទេអញ្ចឹងគាត់បានតែមួយហាត់អីចឹងទៅបាទសុំក្រសួងឲ្យបានតែ7 8ហាត់អីចឹងទៅតែគេមានដែនកន្លែងគេមិនឲ្យយើងបូមទេកន្លែងណាគេអនុញ្ញាតឲ្យបូមបូមកន្លែងណាគេមិនអនុញ្ញាតឲ្យបូមមិនអនុញ្ញាតឲ្យបូមទេចឹងកុំច្រឡំណាមិនមែនកាទៀវមកតុកមកចេញឯងទេអញ្ចឹងបានថាបាទជើងជើងរកស៊ីទាំងអស់គ្នាឲ្យស្មោះត្រង់ក្រុមហ៊ុនណាក៏ដូចក្រុមហ៊ុនណាបាទបាទកុំអប្រើអារបៀបបាទស្វាស៊ីបាយហើយក៏លៀបមាត់ប្រពែអញ្ចឹងកុំណាបាទសូមមករកស៊ីឲ្យស្មោះត្រង់ជាមួយរាជការបាទកុំឲ្យខុសទាំងអស់គ្នាបាទយើងរយបានយើងរកទៅបើខ្ញុំខ្ញុំចេះក្តៅភ្នែកទេបងប្អូនទៅរកបានរកទៅបាទឲ្យតែស្របច្បាប់ត្រឹមត្រូវបាទបងបុណ្យជូនរដ្ឋតែប៉ុណ្្នឹងខ្ញុំអញ្ចឹងខ្ញុំនិយាយដដែលដដែលគុំថាគេឲ្យយើងបាទ sector របស់យើងគេឲ្យក្នុងដែនយើងពីណាលេខយាមកាយើងមានណាបាទអញ្ចឹងរាល់រាល់ការដែលគេចេញអាជ្ញាប័ណ្ណឲ្យយើងគឺបាទមន្ទីររ៉ែធម្មពលក៏ដូចជាមន្ទីរបរិស្ថានបាទគាត់មកសិក្សាហើយអញ្ចឹងកន្លែងណាមិនប៉ះពាល់កន្លែងណាប៉ះពាល់គាត់គូស sector ឲ្យហ្មងគាត់គូសដែនគូអដនេលេខយាមកាឲ្យយើងធ្វើហ្មងហើយបើបងប្អូនម្ចាស់អាជីវកម្មតែធ្វើលើសអត់បានទេណាបាទជប់បានជប់ទៅបាទគុំបន្តទៀតអានេះខ្ញុំនិយាយក្នុងផ្លូវកដាលឲ្យបងប្អូនពិចារណាទាំងអស់គ្នាអ្នកម្ចាស់អាជីវកម្មបាទចឹងកុំឲ្យអ្នកសារព័ត៌មានខ្លះហើយបើយើងមិនត្រឹមត្រូវអ្នកសារព័ត៌មានមានដឹងថាមានដឹងថាឈ្មោះកហ្នឹងមានដែរណាដឹងតែខបាទដឹងតែបអីចឹងចេះធ្វើទៅអាណាខុសក៏ក៏ក៏មួយនឹងអាណាស្អីក៏ថាមួយនឹងមិនក្រុមហ៊ុនមួយនឹងមួយនឹងអត់ទេអត់ធ្វើចឹងទេចឹងគុំគុំគុំច្រឡំចែកគ្នាឲ្យដាច់ ឲ្យដឹងបាទច្បាប់របស់ខេត្តគេឲ្យយើងតែមួយហត្តាទេពីហើយមិនមែនយើងមហត្តាហ្នឹងយើងចង់ជ្រើសរើសកន្លែងណាបានតាមចិត្តយើងអត់ទេណាបាទមន្ទីររ៉ែធម្មពលបាទជាអ្នកឲ្យក្រសួងបរិស្ថានវាតម្លៃតែកន្លែងហ្នឹងមានផលប៉ះពាល់ដល់ជីវៈចម្រុះស្អីអីអត់បាទបើសិនជាមានក៏គេមិនអនុញ្ញាតឲ្យយើងដែរបាទអញ្ចឹងគេដាក់គូស secteur ឲ្យយើងរកស៊ីបាទហើយយើងអត់តែយើងកុំពលាតដែនហាមពលាតដែនបាទហើយបើក្រសួងគេអនុញ្ញាតយើងពី8ហិកតាទៅ9ហិកតាបាទហើយក៏គេមានដែនឲ្យយើងដែរតែបើក្រសួងណាចាប់ពីផ្លូវចុងខ្នល់ហ្នឹងណាបាទផុតទៅដល់ភូមិចកាក្រោមហ្នឹងគឺមិនអនុញ្ញាតមិនអនុញ្ញាតឲ្យខាតតែខេត្តតែខ្ញុំនិយាយឆ្ងល់ដែរដល់មិនបានគេអនុញ្ញាតឲ្យប្រភេទខ្នាតទូចទីមិនដឹងយើងមិនសូវដឹងដែរណាបាទខ្ញុំវាមិនសូវដឹងអញ្ចឹងខ្ញុំចេះតែឆ្ងល់ទៅតែអានេះបើក្រសួងប្រហែលជាមិនអនុញ្ញាតទេបាទគេវាយតម្លៃអំពីផលប៉ះពាល់បាទបរិស្ថានផងបាទពាក់ព័ន្ធជាមួយនឹងបាទកសិកម្មជីវៈចម្រុះជលផលស្អីស្អីហ្នឹងគេបាទគេវាយតម្លៃណាផលប៉ះពាល់អាមួយឆ្នាំដំបូងមកពីរឆ្នាំដំបូងវាមិនអីទេក៏ប៉ុន្តែយូរយូរទៅដូចជាខេត្តគេអនុញ្ញាតឲ្យក្នុងមហត្តាហ្នឹងដូចជាបានតែមួយឆ្នាំទេបាទ license ហ្នឹងគេអត់មានចេញយូរគេចេញឲ្យមួយឆ្នាំខ្ញុំខ្ញុំវាឆ្ងល់ទេខ្ញុំចេះឆ្ងល់មិនបានតែកន្លែងហ្នឹងក្រសួងគេហាមឃាត់ហើយបាទពីចុងខ្នល់ដល់តាក្រមអីចឹងអីមិនក៏ខេត្តក៏អនុញ្ញាតឲ្យបានមហាត់អីចឹងយើងមិនយល់ទេអានឹងសំខាន់ការវាតម្លៃរបស់មន្ទីររ៉ែធម្មពលក៏ដូចជាមន្ទីរបរិស្ថានខេត្តតែអញ្ចឹងគាត់រើសកន្លែងឲ្យរកស៊ីអានឹងយើងមិនសូវដឹងទេពុកម៉ែបងប្អូនសុខឆ្ងល់ដូចខ្ញុំទៅបាទអានឹងអញ្ចឹងបើខាងបងបាទបងមន្ត្រីរ៉ែធម្មពលខេត្តក៏ដូចជាមន្ត្រីបាទបរិស្ថានខេត្តបាទយល់ដឹងអីជួយ comment មកផងថានឹងគេចែកដែនរបៀបម៉េចរបៀបម៉េចជួយជម្រាបផងហើយពុកម៉ែបងប្អូនក៏បានយល់ហើយថ្ងៃក្រោយក៏ឈប់ឆ្ងល់ហើយបាទអញ្ចឹងប្រជាពលរដ្ឋបាទគាត់ស្គាល់ខ្ញុំគាត់ចេះតែមកអូនបុតបាទសួស្តីបាទសួស្តីមកអូនបុតពិសាបាយនៅអញ្ចឹងគាត់ថាពូអើយមើលឃើញកខកខងអញ្ចឹងអញ្ចឹងក្រោយមកក៏គេមានការបកស្រាយរបស់គេបាទអញ្ចឹងខ្ញុំចិត្តតែឆ្ងល់ហើយណាអញ្ចឹងបាទសូមគោរពទៅដល់ខាងមន្ទីររ៉ែធម្មពលផងបាទហើយក៏ដូចជាបាទប្រធានមន្ទីរបរិស្ថានខេត្តផងបាទជួយបកស្រាយផងក្នុង comment អីក៏បានដែរឲ្យពុកម៉ែបងប្អូនក៏យល់ថាខេត្តអនុញ្ញាតមហត្តាហ្នឹងក្នុងដែនអីមិនអីមិនជួយប្រាប់ផងដើម្បីឲ្យពុកម៉ែយើងបាទមានចំណេះដឹងយល់ជ្រាបជ្រៅបាទចឹងក៏អត់មានអីទេពុកម៉ែបងប្អូនគ្រាន់តែនៅតែស្រឡាញ់ទេសភាពហ៎ហើយអាពីក្រោយខ្ញុំនេះពីទូទូអូអាសាលោតទឹកហើយឡើយតែដល់ថ្ងៃសែននំចាំងប្រងហើយលព្រឹបបាទខុសនៅនេះវាមិនចាញ់ទេកោះដាច់ប្រហែលជាប្រពន្ធកោះដាច់ដែរបាទមានអីទេពុកម៉ែបងប្អូនទេសភាពបាទបាទទេសភាពដ៏ស្រស់ត្រកាលបាទនៃដងព្រែកស្រែអំបិលចឹងបើមានស្អីទៀតបាទស្អែកចាំខ្ញុំមកដាក់កន្លែងទេសភាពថ្មីឲ្យពុកម៉ែបងប្អូនបានមើលឲ្យឃើញថាវាមិនអញ្ចឹងក៏សូមខ្ញុំទៅតែឆ្ងល់ដែរឆ្ងល់ដូចគ្នាដែរអញ្ចឹងសូមបាទខាងបងបងប្រធានមន្ទីររ៉ែធម្មពលណាបាទដែលបានយល់ដឹងហើយក៏ដូចជាបងបាទមន្ទីរបរិស្ថានបាទបងហ៊ុនម៉ារឌីបើបានឃើញការ live របស់ខ្ញុំហើយគឺ share គាត់ឃើញឆ្ងល់ថាចន្លោះនេះដែលក្រសួងគេមិនអនុញ្ញាតឲ្យបានមិនបានជាមានការបូមដែលមានបាទផ្ដល់ឲ្យបានជាអាជ្ញាប័ណ្ណមហត្តាហ្នឹងឯបូមហ្នឹងហ្នឹងវាមិនតើវាចូលដែននឹងវាមិនអីមិនចឹងសូមអាជីវកម្មអីបាទធ្វើកំណត់តាមការបាទរបស់មន្ទីររ៉ែធម្មពលក៏ដូចជាមិនខាងមន្ទីរបរិស្ថានដែលគេបាទគេដាក់ secteur ឲ្យរកស៊ីនឹងទៅបាទអញ្ចឹងរកស៊ីអញ្ចឹងទៅក៏វាមិនអីដែរវាមានក្តីសុខអស់គ្នាទេបាទអញ្ចឹងបើសិនជាយើង អាជីវកម្មមានច្បាប់យើងត្រូវតែគោរពច្បាប់បាទគោរពរាជការរាជការឲ្យធ្វើដំណើរធ្វើតាមរាជការបាទយើងមានច្បាប់ហើយយើងគោរពច្បាប់ទៅអញ្ចឹងគ្មាននរណាគេតោម្នេញមកយើងទេគេអត់ខ្វល់ទេព្រោះអីបានទៅតែបងប្អូនអ្នកស្រុកអ្នកភូមិទេគ្មានពួកអាមេរិកមកពីណាមករកស៊ីទេបាទកុំស្រួលសួស្តីបាទចឹងខ្ញុំចង់និយាយអំពីទេសភាពប៉ុណ្្នឹងហើយក៏មានការឆ្ងល់ពីពុកម៉ែបងប្អូន បាទក៏ឆ្ងល់ក៏សួរខ្ញុំចឹងណាហើយខ្ញុំក៏សួរតដែរសួរទៅខាងមន្ត្រីជំនាញហ្នឹងចឹងបាទបើបានឃើញឲ្យជួយ comment ផងជួយ comment បកស្រាយផងបាទហើយឬក៏អាច chat ក្នុង Telegram របស់ខ្ញុំបាទតាមរយៈ0 96 650 9168បាទអាច chat មកដើម្បីស្អែកអីខ្ញុំមានចំណេះដឹងបន្តទៀតខ្ញុំនឹងបាទ live បំភ្លឺចែកពុកម៉ែបងប្អូនយើង បាទឲ្យឲ្យជ្រាបជាព័ត៌មាន បាទសុកវឌ្ឍនាសួស្តីអញ្ចឹងបាទមានអីចឹងជួយប្រាប់មកខាងមន្ត្រីជំនាញបាទអ្នកចេះអ្នកដឹងជួយប្រាប់ផងដើម្បីខ្ញុំជួយស្រួលធ្វើការបកស្រាយទទួលជូនពុកម៉ែបងប្អូនយើងជ្រាបជាព័ត៌មានបាទសូមអរគុណឥឡូវមូចាប់ផ្ដើមខំហើយអរគុណពុកម៉ែបងប្អូនណាបាទអរគុណ។